លោកប៉ាដែលធ្លាប់ស្ដីថាព្រាមប្រដៅវាយផងជេរផងក៏ព្រមមិនចង់ឲ្យកូនងងខ្លៅក៏ប្រដៅឲ្យកូនខិតខំរៀនយកចំណេះពេលដែលអត់អញទៅសង្ឃឹមទៅហែងបានជ្រៅជ្រះសម័យរត់រះធ្វើមិននឹងទៅរៀនឲ្យបានលឿនហើយកុំយកលេសដើម្បីទៅដើរលេងជាមួយនឹងพื่อนសូមឲ្យកុំកុហកអញបើអញដឹងហើយត្រង់ខ្លួនអញធ្វើឪឯងអញមិនភ្លើហើយកុំមកលាក់បំពួននៅកាលពីតូចកូនតែងតែគិតថាប៉ាមិនល្អពេលអត់ប៉ាទៅទើបដឹងជីវិតរូបកូននេះសែនត្រដោដូចជាចាប់បាត់សម្បុកលឺលេខក្របស្លែងទៅត្រឹមកជីវភាពបាត់មេគ្រូសាធ្លាប់តែមានបាជាក្ររូបកូនដែលជុំចង់ឲ្យលោកប៉ាលោកវិលត្រឡប់ប៉ាមកវិញហើយតែភ្នាក់ដឹងខ្លួនបានត្រឹមតែយល់សពនៅសល់តែរូបថតប៉ានៅតាំងពីលើសាកសពគាត់រាងកាយលោកបាត់វិញ្ញាណកូនស្រែកឃ្លានលោកឪពុក Hello ប៉ាលេងបាននិយាយទៀតហើយពាក្យសំដីកូននឹងលោកប៉ាលេងបានវាចាឆ្លងឆ្លើយប៉ាតកូននៅលើសមុទ្រ1លានគីឡូពីត្រៃតែក្តីសង្ឃឹមនិងក្តីប្រាថ្នាកូនមិនឲ្យប៉ាអត់សង្ឃឹមឡើយកូនស្រណងតាមដៃប៉ាដែលកូនធ្លាប់តែគេងប៉ាបំពេជ្រឿនចម្រៀងឲ្យកូនលងលក់ទៅនឹងសំឡេងពេលដែលកូនចង់បានអីទាំងគាត់គ្មានលុយម៉ាសេនគាត់សុខចិត្តតែខ្ចីគេដើម្បីឲ្យកូនមិនដូចគេឯងមិនកំសាភាពលំបាករូបប៉ាមិនដែលរៀបថយខំប្រឹងញញឹមទាំងលោកទៀមទុកនៅពីខាងក្រោយវ័យលោកកាន់តែចំណាយសុខភាពក៏ទន់ខ្សោយញើប៉ាហូរជាស្បៀងមិនជូនកូនឲ្យដល់ត្រៃចង់ហែកមេឃវេរុកមុខអ្នកណាជាព្រំលិខិតយកប៉ាខ្ញុំទៅធ្លាប់តែប្រឡាញ់ធ្លាប់តែនិតនិតគ្រូសាខ្ញុំធ្វើអីខុសទឹកអ្នកពងរត់គ្មានអាណិតកូនបោយដៃហៅលោកប៉ាសូមលោកប៉ាមកនៅចិត្តសូមគោរពកតញ្ញូកតវេទិកាកូនប៉ាសាន់ធំលើប្រតិពីហួប្រមាបើសិនជាគេមើងងាយប៉ាខ្ញុំសុខចិត្តឲ្យវាយក្បាលព្រោះតែខ្ញុំស្រឡាញ់ប៉ាគោរពប៉ានឹងគុណប៉ាសូមប្រែផ្ដាំទៅដល់កុលបុត្រកុលធីតាសូមមេត្តាគោរពស្រឡាញ់ឲ្យកុំធ្វើបាបដល់ម៉ាក់ប៉ាកុំដល់ពេលលោកស្លាប់បាត់ហើយរាងកាយលោកចូលមកឆាទៅធ្វើបន់ឲ្យខ្មោចគាត់គឺវាគ្មាននៃខ្លឹមសារហេ